ដល់ថ្ងៃដែលត្រូវកាត់ស្លឹកទៀតហើយហើយកាត់សានេះកាត់រៀងច្រើនបន្តិចដោយសារតែយើងទុកវាយើងយកដែរសាហ្នឹងហេតុតែយើងនេះប្រហែលថ្ងៃមុននេះយើងហេតុតែដាក់ដាក់តាគៀបហើយដើរបេះខ្នែងវាសម្អាតវាតាមដើមខ្នែងវាដែលដោះហ្នឹងគឺយើងបេះចោលទាំងអស់តែពេលអញ្ចឹងទៅវារៀងយូរថ្ងៃដែរដល់ពេលឥឡូវវាលូតវែងទៅហើយសានេះយើងត្រូវកាត់ស្លឹកត្រូវកាត់អស់ច្រើនដែរមួយដើមយើងកាត់ដើមខ្លះវាអាច3 4ដើមប្រាក់3 3ស្លឹក4ស្លឹកអីចឹងណាដោយសារតែដើមវាលូតវែងចូលដោយសារតែយើងធ្វើរៀនទៅធ្វើអា2 3មុខនោះទៅវាលោតថ្ងៃដល់ពេលវាលោតថ្ងៃចឹងទៅវាលឿនអាពីប៉ោះនេះតែ3 4ថ្ងៃចឹងទៅគឺវាវែងលឿនណាស់អញ្ចឹងយើងត្រូវកាត់សត្វនេះកាត់ច្រើនស្លឹកដែរកាត់ដើមខ្លះក៏3ដើមខ្លះក៏4ស្លឹកអញ្ចឹងណាដែលអញ្ចឹងទៅកាត់អត់សូវលឿនហ្មងនេះដោយសារយើងកាត់រៀងច្រើនស្លឹកហើយវាជ្រុះដល់បងប្អូននេះតើវាផុយមែនតើគ្រាន់តែប៉ះតាំងគឺគឺហ្នឹងក៏ជ្រុះដែរផ្លែដូចមិនអញ្ចឹងគ្រាន់តែយើងកាត់តាំងគឺគឺដើមប៉ះតាស្លឹកបន្តិចជ្រុះឈូសហ្មងដល់អញ្ចឹងហើយវាពិបាកដែរហ្នឹងត្រូវថ្នមបន្តិចកាត់លឿនឲ្យឆាប់ឲ្យឆាប់ហើយប៉ុន្តែដល់ពេលយើងលឿនពេកប៉ះវាវាជ្រុះថ្នមត្មងនិយាយទៅពេញប៉ាំងតងវាកងែកងែអញ្ចឹងអផុយណាប៉ះជ្រុះប៉ះជ្រុះហើយតែមិនប្រយ័ត្នជ្រុះផ្ទៃគ្មានផ្លែបេះទេដល់ពេលអញ្ចឹងយើងនេះទៅថ្នាក់ថ្នមវាដែរណាពេលប៉ោះហ្នឹងលឿនហើយទៅថ្នមវាទៀតតែយើងមិនថ្នមវាទេជ្រុះតិចតែខំគ្មានពេញប៉ោះបេះទេ។